អាចកំបាំង5យ៉ាងដែលមហាសេដ្ឋីមិនដែលប្រាប់អ្នកសួស្តីបងប្អូនបណ្ដាស្ដាប់ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ podcast របស់យើងតើបងប្អូនធ្លាប់ឆ្ងល់ទេថាហេតុអ្វីបានជាមនុស្សមួយចំនួនអាចសាងទ្រព្យសម្បត្តិបានយ៉ាងច្រើនសន្ធឹកសន្ធាប់ខណៈដែលអ្នកខ្លះទៀតនៅតែវិលវល់ក្នុងបញ្ហាហិរញ្ញវត្ថុថ្ងៃនេះយើងនឹងមកវះកាត់មើលអាចកំបាំង5យ៉ាងដែលមហាសេដ្ឋីមានដូចគ្នាប៉ុន្តែពួកគេកម្រនឹងនិយាយប្រាប់ជាសាធារណៈណាស់ពេលវេលាគឺជាមាសប្រាក់ពិតប្រាកដអាចកំបាំងទី1មហាសេដ្ឋីមិនត្រឹមតែចេះរកលុយទេតែពួកគេជាអ្នកជំនាញគ្រប់គ្រងពេលវេលាពួកគេយល់ថាលុយបាត់បង់អាចរកបានវិញប៉ុន្តែមួយនាទីដែលកន្លងផុតទៅគឺទៅរហូតពួកគេមិនចំណាយពេលអូស Facebook ឬមើលរឿងឥតប្រយោជន៍ច្រើនឡើយតែពួកគេប្រើពេលវេលាដើម្បីបង្កើតលុយឬវិនិយោគលើខ្លួនឯងការរៀនសូត្រគ្មានទីបញ្ចប់អាចកំបាំងទី2ការឈប់រៀនគឺជាការចាប់ផ្ដើមនៃភាពក្រីក្របងប្អូនសង្កេតឃើញទេថាមហាសេដ្ឋីដូចជា Bill Gates ឬ Warren Buffett តែងតែមានសៀវភៅតាមខ្លួនជានិច្ចពួកគេជឿជាក់លើការអភិវឌ្ឍខ្លួន self development បើអ្នកចង់បានលទ្ធផលថ្មីអ្នកត្រូវតែមានចំណេះដឹងថ្មីពិសោធន៍ក្នុងការប្រើប្រាស់លុយអាចកំបាំងទី3ចេះរកចេះទុកនិងចេះប្រើមហាសេដ្ឋីភាគច្រើនមិនទិញរបស់បង្អួតគេភ្លាមៗនោះទេពួកគេយកលុយទៅទិញទ្រព្យសកម្ម asset ដែលអាចបង្កើតចំណូលដោយពួកគេសិនរួចទើបយកចំណេញពីទ្រព្យនោះមកទិញរបស់ដែលពួកគេចង់បានតាមក្រោយបរាជ័យគឺជាគ្រូអាចកំបាំងទី4ចាត់សះមិនចោះចាញ់មុននឹងមានថ្ងៃនេះពួកគេសុទ្ធតែធ្លាប់ដួលប៉ុន្តែអ្វីដែលខុសគ្នាគឺពួកគេមិនរត់ចោលបញ្ហាពួកគេចាត់ទុកការបរាជ័យគឺជាមេរៀនថ្លៃបំផុតដែលសាលារៀនមិនមានបង្រៀនបណ្ដាញតាក់ទងនឹងអាចកំបាំងទី5អ្នកនៅក្បែរអ្នកជាអ្នកកំណត់វាសនារបស់អ្នកប្រសិនបើបងប្អូនដៅជាមួយមនុស្សពូកែ5នាក់បងប្អូននឹងក្លាយជាមនុស្សពូកែទី6មហាសេដ្ឋីជ្រើសរើសតែសម្បត្តិគប់តែមនុស្សដែលមានចក្ខុវិស័យធំនិងផ្ដល់ធម៌ពលវិជ្ជមានដល់ពួកគេតែប៉ុណ្ណោះចុងក្រោយការខ្លាចជាមហាសេដ្ឋីមិនមែនកើតឡើងត្រឹមតែមួយយប់នោះទេតែវាគឺជាលទ្ធផលនៃទម្លាប់ដែលយើងធ្វើរៀងរាល់ថ្ងៃសង្ឃឹមថា podcast ថ្ងៃនេះនឹងផ្ដល់ជាពន្លឺខ្លះៗសម្រាប់បងប្អូនដើម្បីចាប់ផ្ដើមដំណើរការឆ្ពោះទៅរកភាពជោគជ័យកុំភ្លេចចុច like និង share បើបងប្អូនយល់ថាមានប្រយោជន៍ជួបគ្នាជាមួយខ្ញុំអុកលេខណានានៅភាគក្រោយសូមអរគុណជម្រាបលា